ព្រះទស្សនកិច្ចជនជាទីមេត្រីនៅថ្ងៃនេះគឺមានកម្មវិធីសំខាន់ដែលរៀបចំនៅក្នុងទឹកដីនៃខេត្តត្បូងឃ្មុំនោះគឺ ការទទួលនៅអត្តធិធិយុទ្ធជនកម្លាំងប្រដាប់អពវុធរំដោះសាមគ្គីជាតិកម្ពុជា49រូបមកកាន់ប្រទេសកម្ពុជាវិញហើយការរៀបចំនេះគឺធ្វើឡើងនៅតំបន់ប្រវត្តិសាស្ត្រយោធាដែលជួកោះថ្ម X16 ដែលស្ថិតនៅឃុំទន្ទូងស្រុកមេមត់ខេត្តត្បូងឃ្មុំនៅថ្ងៃទី1ខែធ្នូឆ្នាំ2022នេះតែម្ដងលំអិតនៅព័ត៌មាននេះតក្កងទៅនឹងកម្មវិធីទទួលអត្តធិធិយុទ្ធជនកម្លាំងប្រដាប់អពវុធរំដោះ បដិពវុទ្ធសាមគ្គីសង្គ្រោះជាតិកម្ពុជាមកកានកម្ពុជាវិញនេះគឺយើងមានស ек រេតារីការផ្ទ័ររបស់លោកជាធីរិទ្ធក្រុមការងាររបស់ BTV គឺកំពុងតែស្ថិតនៅក្នុងទឹកដីនៅខេត្តត្បូងឃ្មុំចាលោកធីរិទ្ធអាចបញ្ជាក់ជូនអំពីការរៀបចំនៅថ្ងៃនេះគឺកម្ពុជាវៀតណាមមានការរៀបចំបកលទទួលនៅអធិរធិយ៍យុទ្ធជនកម្លាំង របស់កម្ពុជាយើងដែលធ្លាប់បានបាត់បង់ជីវិតនៅក្នុងទឹកដីវៀតណាមអញ្ចឹងទេថាតើកម្មវិធីនេះប្រព្រឹត្តទៅយ៉ាងដូចម្ដេចនិងមានការរៀបចំបែបណាដែរចា៎ រដ្ឋសារដោយសារតែសេវាអ៊ីនធឺណិតទូរស័ព្ទវិញដាច់ដាច់ប៉ុន្តែខ្ញុំអាចក្តោបជាអ្វីដែលរដ្ឋសារសួរអំពីស្ថានភាពនៃការរៀបចំនៃពិធីនៅថ្ងៃនេះដោយដែលរដ្ឋសារបានជ្រាបហើយថានៅថ្ងៃនេះគឺតាមមានពិធីនៃការប្រកួតតទួលរវាងកម្ពុជានិងវៀតណាមដែលកម្ពុជារបស់យើងតទួលនៅអធិធិធិយ៍ដែលជាយុទ្ធជននៃកងកម្លាំងប្រដាប់អាវុធសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលធ្វើឡើងនៅក្រុំបន្ទុលរវាងខេត្តត្បូងឃ្មុំនៃប្រទេសវៀតណាមនៃប្រទេសកម្ពុជាជាមួយនឹងវៀតណាមដែលមានការជួបប្រជុំបន្ទុលគ្នាហើយនៅក្នុងទឹក ៣នៃព្រែកជនចក្រកម្ពុជារបស់យើងនៅក្នុងខេត្តត្បូងឃុំនេះគឺតំបន់ប្រវត្តិសាស្ត្រយុទ្ធា X16 កោះថ្មស្ថិតនៅក្នុងឃុំទន្លុងនៃស្រុកមេមត់ខេត្តត្បូងឃុំដែលទីនេះរៀបចំនឹងមានការប្រព្រឹត្តទៅក្រោមអធិបតេយ្យភាពនៃអាយដ ਾਮ នីអាយដ ਾਮ សម្តេចឯកមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនឹងមានការចូលរួមពី តំណាងរដ្ឋអភិបាលវៀតណាមគឺអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មការជំនាញរបស់រដ្ឋអភិបាលរបស់រដ្ឋអភិបាលវៀតណាមដែលបានចូលរួមនៅក្នុងកម្មវិធីប្រកួតនឹងទទួលអាធិធិធិយ៍យុទ្ធជននៃកងកម្លាំងបដាបវុតសាមគ្គីសង្គ្រោះជាតិកម្ពុជា ដែលបានធ្វើឡើងនៅក្នុងថ្ងៃនេះហើយយើងឃើញថាពិធីដែលបានធ្វើឡើងនៅព្រឹកមិញនេះមានការដង្ហែអធិធិធិទាំង49រុកដែលយុទ្ធជនទាំង49រុកដែលបានពលីនៅក្នុងពេលសង្គ្រាមកើតឡើងនៅក្នុងការចូលរួមក្នុងការរួមចំណៃតស៊ូក្នុងការរំដោះនៅរបបប៉ុលពត យ៉ាងរំចេញពីប្រទេសកម្ពុជារបស់យើងហើយប្រឹកមិញនេះវិធីដង្ហែគឺហាយអធិធិធិយ្យជនទាំង49នោះចេញពីទឹកដីនៃប្រទេសវៀតណាមចូលមកកាន់តំបានប្រវត្តិសាស្ត្រយុធាដីជូកោះថ្ម X16 ដែលស្ថិតនៅក្នុងគុំទន្លងនេះហើយយើងឃើញមានការរៀបចំនៅពិធីដោយអធិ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 មានការទទួល ការបដិសន្តានថារកិច្ចនីតិជាពិសេសក្នុងបប្រតិបត្តិនៃការបង្ហាញអំពីការដឹងគុណចំពោះយុទ្ធជនរបស់យើងដែលបានពលីជីវិតក្នុងបបប្រនៃការបំរើជាតិសាសនាព្រះមហាក្សត្រដែលបានកើតឡើងអស់រយៈពេលជាង45ឆ្នាំជិត45ឆ្នាំកន្លងទៅអ្វីដូចជាការកត់សម្គាល់ យើងឃើញថានៅក្នុងពិធីប្រគល់នៅថ្ងៃនេះក្រមវត្តមាននៃឥត្តមសេនី40ខាហើយពិធីសម្រាប់ស្អែកនេះនឹងមានជាបុគ្គលជាផ្លូវការក្រមអធិបតីនៃឥត្តមជាសភារាអបនិយោរមន្ត្រី រដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីតិកម្មហើយឯកឧត្តមនឹងអញ្ជើញនៅក្នុងពិធីឈិបអ្នកកិច្ចដែលជាបូជានៅថ្ងៃស្អែកចម្ពោះអតិធិធិតដែលបានដង្ហែចេញពីប្រទេសវៀតណាមមកតម្កល់នៅក្នុងទឹកដីនៃតំបន់ប្រវត្តិសាស្ត្រយុធាកោះថ្ម X16 ដែលយើងកំពុងតែប្រ rup ពិធីនៅថ្ងៃនេះឯកឧត្តមលោកឯកឧត្តមស្នេហសោខាបានបញ្ជាក់នៅក្នុងមុខនីតិបន្តិចថាគោលដៅសំខាន់នៃការរៀបចំពិធីឬក៏ការដង្ហែនៅអតិធិធិត អរបយុទ្ធជននៃកងកម្លាំងប្រដាប់អាវុធសាមគ្គីសង្គ្រោះជាតិកម្ពុជាពីទឹកដីនៃប្រទេសវៀតណាមឬក៏យើងហៅថាបោជនីបោជនីឋានដែលតម្កល់នៅអធិធិធិតនៃយុទ្ធជនកម្ពុជាដែលពាក់ពលីនៅក្នុងទឹកដីនៅក្នុងខេត្តដុងណាដុងណៃនៃប្រទេសវៀតណាមមកតម្កល់នៅក្នុងតំបន់ប្រវត្តិសាស្ត្រយុធា X16 នេះដែល អាយដាំនាយដាំស្នេហ៍បានកត់សម្គាល់ថាជាការបង្ហាញពីការដឹងគុណចំពោះការពលីការតស៊ូគ្រប់បែបយ៉ាងដែលនាំឲ្យកម្ពុជារបស់យើងអាចរំដោះចេញពីប្រព័ន្ធបល័យពូសាសប៉ុលពតហើយយើងមានសន្តិភាពដល់បច្ចុប្បន្ននេះក៏អាស្រ័យទៅលើការពលីជីវិតរបស់យុទ្ធជនរបស់យើងដែរហើយចំណុចសំខាន់មួយទៀតអាយដាំនាយដាំស្នេហ៍សាយសុខាក៏បានរំលឹកថាសម្តេចដាជោជាមីដឹកនាំដែលបាននាំកម្ពុជារបស់យើង បประกาศនៅកងកម្លាំងឲ្យរំដោះចេញពីរបបបល្ល័ង្កពុះសាសពលពតឲ្យនាំមកកម្ពុជាឲ្យយើងឲ្យមានសន្តិភាពនៅពេលបច្ចុប្បន្នហើយសំដេចដាជោគឺជាអ្នកដឹកនាំដែលដឹកគុណចំពោះអ្នកដែលបានលះបង់គ្រប់បែបយ៉ាងមិនថាតែយុទ្ធជនដែលនៅមានជីវិតរស់នៅបន្តនៅពេលបច្ចុប្បន្នទេក៏ប៉ុន្តែបើទោះបីជាយុទ្ធជនដែលបានពលីជីវិតទៅហើយក្នុងបពវហេតុនៃការបំរើជាតិបំរើសាសនាបំរើព្រះមហាក្សត្រគឺ សម្ដេចតេជោគឺនៅតែដឹងគុណចេញចេញហើយជួងយ៉ាងដូចជាអ្វីដែលបានធ្វើឡើងនៅពេលនេះគឺក្រមកំណត់ព្រួយផ្ដើមឡើងដោយសម្ដេចអគ្គមហាស ena ប្រតិភិជួរហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារបស់យើងដែល ឲ្យមានការរៀបចំនៅដង្ហែនៅអធិធិធិតនៅយុទ្ធជនរបស់យើងដែលជាកងកម្លាំងប្រដាប់អាវុធនៃនៃសាមគ្គីសង្គ្រោះជាតិកម្ពុជាគឺមកដង្ហែមកតាមកោទុកនៅក្នុងតំបន់ប្រវត្តិសាស្ត្រយុធា X16 កោះថ្មនេះគឺបង្ហាញយ៉ាងច្បាស់អំពីការដឹងចម្ពោះទូបីជាស្លាប់បាត់បង់ជីវិតក៏ដោយក៏ប៉ុន្តែការដឹងគុណចម្ពោះពពរហេតនៃការលះបង់តស៊ូនៃយុទ្ធជនរបស់យើងគឺមាននៅក្នុងដួងចិត្តនៃមេដឹកនាំរបស់យើងនេះពេលបច្ចុប្បន្នគឺសម្តេចតេជោគឺមិនថាអ្នកដែលបន្តមានជីវិត ឬក៏អ្នកបាត់បង់ជីវិតនោះទេដូច្នេះហើយយើងឃើញថាពិធីនៅក្នុងថ្ងៃនេះទូបីជាមិនតាន់ដល់ឈានដល់ពិធីផ្លូវការនៃជីវៈពលកិច្ចដែលមានការបូជានៅអតិធិធទាំង49រូបនៃយុទ្ធជនរបស់យើងដែលបានពលីជីវិតក៏ប៉ុន្តែពិធីថ្ងៃនេះគឺបានប្រព្រឹត្តទៅដោយអធិកអធមមានការរៀបចំទទួលដែលបង្ហាញឲ្យស័កសមទៅនឹងកិត្តិយុ ໃນយុទ្ធជនរបស់យើងដែលបានពាក់លីក្នុងពុបប្រហេតនៃជាតិសាសនាទៅនឹងព្រះមហាក្សត្រនេះជាគុណតម្លៃមួយដែលប្រទេសកម្ពុជារបស់យើងមកដល់ពេលនេះមានសុខសន្តិភាពហើយនាយឧត្តមសេនីយ៍សុខសាយសុខាក៏បានបញ្ជាក់ដែរថាសារសំខាន់មួយទៀតក៏ឆ្លោះបញ្ចាំងថាយើងមានពេលនេះក៏ដោយសារតែការពាក់លីរបស់យុទ្ធជនរបស់យើងដែរហើយក៏សំខាន់មួយទៀតគឺសារថាពេលដែលយើងមានសុខសន្តិភាពគឺយើងត្រូវនឹកឃើញអំពីសង្គ្រាមដែលធ្លាប់កើតឡើងចឹងយើងរួមគ្នាបញ្ជា នៅបញ្ហាសង្គ្រាមកំឲ្យកើតមានឡើងនៅក្នុងទឹកដីនៃប្រជាជាតិកម្ពុជាយើងបន្តទៀតពលគឺយើងរក្សាសន្តិភាពដែលកំពុងតែមានស្រាប់នាពេលបច្ចុប្បន្ននេះរក្សាបានចា៎អរគុណលោកធីរិតដែលបានលំអិតនៅក្នុងប៉ាដេមីនេះនិងបង្ហាញជូនពិតិទភិបនៃការរៀបចំការដង្ហែនៅអាទិត្យរបស់កងកម្លាំងយើងដែលបានពាក់លីនៅក្នុងទឹកដីវៀតណាមហ្នឹងមកកាន់មិត្តភូមិរបស់យើងវិញអញ្ចឹងកម្មវិធីនៅថ្ងៃស្អែកគឺជាសាមញ្ញគឺបូជាអញ្ចឹងយើងនឹងមាននៃការផ្សាយជូនទៅដល់ទូទាំងសិជន យើងនឹងតំណាក់តំណងទៅកាន់លោកឥធិរិទ្ធបន្តទៀតអរគុណជំរាបលាលោកធិរិទ្ធចា៎